អរជម្រាបសួរបងប្អូនថ្ងៃនេះវិជាពលរដ្ឋយើងមិនថានៅទីណាទេគាត់មកលេងនៅមណ្ឌលគិរីនេះច្រើនណាស់បងប្អូនតាំងពីសម្ដេចបបរធិបតីគាត់ថានាំគ្នាមកលេងយើងនៅប្រទេសជាតិរបស់យើងហើយចង់ជម្រាបទៅបងប្អូននៅក្រៅប្រទេសបាទកម្ពុជាបច្ចុប្បន្ននេះមិនមែនដូចពីមុនទេបាទហើយគំថា4ខេត្តនឹងបកគលខេត្តទាំងអស់នឹងតើឲ្យគេណាណៃនោះអត់មានទេសិតតែពលរដ្ឋខ្មែរយើងទាំងអស់គ្នាបាទចង់ជម្រាបអញ្ចឹងបាទសិតតែពលរដ្ឋខ្មែរយើងទេគាត់មកលេងមណ្ឌលគិរីបាទហើយភ្ញៀវទេសចរជាច្រើនបានមកខេត្តមណ្ឌលគិរីបាទឥឡូវបងប្អូនឃើញហើយទាំងអស់គ្នានឹងខ្ញុំចែកម្លែកបាទនេះនៅកណ្ដាលទីក្រុងមណ្ឌលគិរីចង់ឲ្យបងប្អូនឃើញទាំងអស់គ្នាអញ្ចឹងហើយបាទបងប្អូនចលែកមើលរថយន្តវិញចង់មកអីក៏មានដែរបាទហើយរថយន្តនេះគឺសម្រាប់អស់រត់បាទអស់រត់នៅខេត្តមណ្ឌលគិរីបាទចង់ជម្រាបបងប្អូនឲ្យឃើញអញ្ចឹងបាទគាត់មកឡានបណ្ណាងគ្នាហើយរថយន្តទំនើបកែឆ្នៃដើម្បីឡើងភ្នំចុះជ្រោះចុះអីទាំងអស់បងប្អូនឃើញទាំងអស់ហើយបាទហើយកងសមត្ថកិច្ចការពារក្នុងក្បួនរថយន្តទាំងអស់នេះបាទអញ្ចឹងសូមឲ្យបងប្អូនដែលនៅប្រទេសក្រៅងាកមកចេះស្រឡាញ់ប្រទេសជាតិរបស់យើងកុំឲ្យចេះតែនិយាយថា4ខេត្តនឹងប្រគល់ឲ្យទៅវៀតណាមមិនមែនទេគឺខេត្តរបស់យើងគឺខេត្តរបស់យើងបាទហើយពជាពលរដ្ឋគាត់មកលេងបាទមកលេងច្រើនបាទហើយដូចខ្ញុំប្រាប់អញ្ចឹងបាទហើយសិតតាពួកគាត់មកលេងនៅខេត្តនេះបាទពជាពលរដ្ឋគេសប្បាយហើយបងប្អូននៅក្រៅប្រទេសចេះតែនិយាយបាទដូចខ្ញុំអញ្ចឹងខ្ញុំចុះមកផ្ទាល់ខ្ញុំឃើញអញ្ចឹងបាទខ្ញុំថាពិតជាអស្ចារ្យហើយឡានទាំងអស់នេះណាបងប្អូនឡានទាំងអស់នេះសិតតែឆ្នៃប្រឌិតបាទសិតតែឡានរបស់អាមេរិកឆ្នៃប្រឌិតដើម្បីដើរព្រៃដើរអីទាំងអស់ហើយឡើយបងប្អូនធ្វើមើលទៅបាទហើយអូនសំសួរបន្តិចសុបាយហីស្រុកយើងហើយដូចពួកវានឹងខាទេពួកអ្នកនៅស្រុកក្រៅថាបាទអញ្ចឹងបាទកុំអាចចេះតែនិយាយទេបាទបាទបាទអញ្ចឹងបាទអញ្ចឹងបងប្អូនខ្ញុំអូនសំសួរបន្តិចស្រុកយើងសុបាយខេត្តយើងសុបាយហើយតែពួកនឹងនិយាយថាកាត់ទឹកដីអីឲ្យទៅយូនទៅអីហ្នឹងយ៉ាងម៉េចដែរវានិយាយអត់មានការពិតទេបាទអត់ការពិតអញ្ចឹងខ្ញុំចង់បង្ហាញឲ្យបងប្អូននេះនៅកណ្ដាលខេត្តមណ្ឌលគិរីបាទនៅកណ្ដាលខេត្តមណ្ឌលគិរីឲ្យបងប្អូនមកឃើញផ្ទាល់បាទអោះបងជម្រាបសួរបងពួកនៅក្រៅស្រុកវាចេះតែនិយាយថាខេត្ត4ហ្នឹងកាត់ឲ្យទៅប្រទេសគេតើយល់យ៉ាងម៉េចដែលប្រជាពលរដ្ឋខ្មែរកំពុងរស់នៅហ្នឹងបើចង់ដឹងមកមើលហ្មងអញ្ចឹងបាទអាហ្នឹងបាទអញ្ចឹងមិនថាបើចង់ដឹងមកមើលឃើញសិស្សតែប្រជាពលរដ្ឋខ្មែរបើពួកខ្ញុំហ្នឹងពួកខ្ញុំមកបាទបាទក្រុមហ្នឹងគឺបើកឡានតាមប្រវត្តិព្រំដែនពលរដ្ឋជឿនយើទៅព្រំដែនយើងមានផ្លូវថាតាមបាទបាទតាមលវែបាទហើយផ្លូវគឺផ្លូវស្អាតឥឡូវខ្ញុំនេះ10000គីឡូជាងហើយខ្ញុំមកដល់ទីនេះយប់មិញហើយឥឡូវខ្ញុំឃើញពជាពលរដ្ឋតិចទៀតខ្ញុំចុះទៅដល់ជីដែរណាបាទអាការនិយាយមួយបង្កាច់រាជរដ្ឋាភិបាលដែលលោកខំធ្វើតំបន់សេដ្ឋកិច្ចពិសេសនេះឲ្យពជាពលរដ្ឋគាត់រស់នៅមានសេដ្ឋកិច្ចដូចបណ្ដាខេត្តនានាមិនចឹងទេបងហើយក្បួនរថយន្តនេះហើយបាននិយាយពីរថយន្តវិញទំនើបទំនើបយកមកកែឆ្នៃអស់លុយបន្តិចមើលនេះបាទហើយអរគុណណាបងបាទបាទអញ្ចឹងបងបានជួយពន្យល់បងប្អូនឃើញហើយខ្ញុំបាទអូសូមអរគុណបាទអរគុណតែខ្ញុំចង់ជម្រាបឲ្យបងប្អូនខាងនេះគឺនៅមណ្ឌលគិរីមិនមែនដូចបងប្អូននៅក្រៅប្រទេសចេះតែនិយាយទេបាទខ្ញុំបាទអរគុណឡានចុះមកចុះបាទខ្ញុំមកស៊ីណិតបាទស៊ីណិតមកយប់មិញបាទមកដល់នេះហើយឥឡូវខ្ញុំចែកចម្លែកបងប្អូនឲ្យឃើញសកម្មភាពបាទបាទបាទចាំកម្មផលណាបាទបាទឥឡូវខ្ញុំជម្រាបបងប្អូននេះកងរាជអាវុធហត្ថបាទហើយបើនិយាយពីក្បួនរថយន្តវិញបាទក្បួនរថយន្តដើម្បីប៉ុណ្ណឹងមិនប៉ុណ្ណឹងទេតែរថយន្តកែឆ្នៃនេះបើគិតជាលុយរាប់លានបាទដើម្បីដើរនៅជុំវិញប្រទេសរបស់យើងហើយខេត្តមណ្ឌលគិរីចង់ជម្រាបបងប្អូនថាមិនដូចពីមុនទេបាទខេត្តមណ្ឌលគិរីមិនដូចពីមុនទេជម្រាបសួរបងអាយបងយល់យ៉ាងម៉េចដែរចំពោះពួកនៅខាងប្រទេសគេថា
ខេត្តមណ្ឌលគិរីកាត់ទៅឲ្យយូនទៅឲ្យអីយល់មិនទេដែលអាចឆ្លើយទៅក្រុមកាសគាត់ទៅតកៅទេគាត់បាននៅក្នុងស្រុកផងបាទអប់រំផ្សាយខាង1 5បាទនៅខាងប្រទេសយើងឥឡូវសុខសប្បាយណាស់ហើយនៅខេត្តនេះគឺខ្ញុំថាបានពូគាត់វិនិយោគកម្មន់នឹងមកបានសេដ្ឋកិច្ចរបស់គ្នាកាលពី20ឆ្នាំមុន5ដល់10ឆ្នាំមុនមកបច្ចុប្បន្នភាពឃើញខុសគ្នារបៀបមិនដែរខ្ញុំកើតតាន់ប៉ុន្តែលំបាកប៉ុន្តែឥឡូវនេះគឺបងអូខ្លាំងណាស់កាលពី20ឆ្នាំមុនខ្ញុំមកទីនេះគឺស្ងាត់ជ្រងំប៉ុន្តែបច្ចុប្បន្នភាពនេះអត់ដូចមុនទេបើហាក់ដូចតែទីក្រុងមួយកំពុងតែចាប់ដើមរះបាទខ្ញុំខានមកនេះ20ឆ្នាំហើយបាទ23បាទហើយហើយបងមានប្រសាសន៍យ៉ាងម៉េចដែរឲ្យពួកគាត់នៅខាងក្រៅប្រទេសហ្នឹងគាត់យល់បាទគាត់តាំងមកដល់តាំងថាតំបន់ហ្នឹងភាពនៅទីនេះហើយតំបន់ទេសចរទីនេះគាត់មកដល់បានគាត់ជឿជាក់ថាយ៉ាងម៉េចព្រោះថាក្នុងចិត្តគាត់គិតផ្សេងខ្ញុំចិត្តអ្នកដែលមកដល់គឺគិតផ្សេងបាទប៉ុណ្ណឹងបងអរគុណអរគុណហើយបងប្អូនបាទខ្ញុំអរគុណច្រើននេះបងប្អូនវាជាពលរដ្ឋហើយបងគិតយ៉ាងម៉េចដែរបើខ្ញុំសុំសួរច្បល់មិនតិចតិចឲ្យអ្នកនៅក្រៅប្រទេសបានឃើញតើអាកាសធាតុនៅទីនេះល្អល្អបាទបើគិតពិសេសតរភាពនៅនេះបើនិយាយចំទៅបងមើលថ្ងៃនេះជាពិសេសក្នុងខែភាសាយើងឃើញមានបាទអាកាសធាតុល្អអញ្ចឹងបាទសីតនភាពនៅនេះបើគិតទៅប្រហែលជាចូល37 38ដែរល្អមែនបាទទុនធានធម្មជាតិនៅតាមតំបន់នេះក៏ល្អក្នុងជួភ្នំក៏ល្អទឹកជ្រោះក៏ល្អជីវរដ្ឋនេះក៏លុះនេះទៀតបាទឥឡូវបងប្អូននេះពជាពលរដ្ឋក្នុងការបញ្ចេញមតិសូមឲ្យបងប្អូននៅក្រៅប្រទេសកុំចេះតែយកខេត្តរបស់យើងហ្នឹងប្រគល់ទៅឲ្យគេមិនអញ្ចឹងទេបាទហើយឲ្យគេមិនគេសិទ្ធិការពៀននេះឡើងអស់នេះសិទ្ធិតែលុកតាមព្រំប្រទល់ហើយឥឡូវបងប្អូនកលេចមើលទាំងអស់គ្នាខ្ញុំសូមឲ្យបងប្អូនកលេចមើលទាំងអស់គ្នាតិចបងប្អូននេះចាំខ្ញុំទាំងហែឡាននឹងឲ្យបងប្អូនឃើញបាទទីរួមខេត្តបាត់ដំបងបាទហើយខ្ញុំសូមតែសួរទៀតបាទខ្ញុំសួរ PM ទាំងអស់បាទឲ្យបងប្អូននេះទីរួមខេត្តមណ្ឌលគិរីបាទជំរាបសួរបងសុខសប្បាយបាទបាទខ្ញុំសូមថតបន្តិចឡាយដើម្បីឲ្យបងប្អូនយើងនៅក្រៅប្រទេសគាត់យល់ហើយបើសិនជាបងឆ្លើយរួចក៏ឆ្លើយឆ្លើយមិនរួចក៏បញ្ហាបាទហើយបងយល់យ៉ាងម៉េចដែរចំពោះបាទបងយល់យ៉ាងម៉េចដែរចំពោះប្រជាពលរដ្ឋចំពោះជនអកតេមួយចំនួននៅក្រៅប្រទេសថា4ខែនឹងបានកាត់ទៅឲ្យប្រទេសវៀតណាមតែចំពោះបងអ្នកការពារប្រជាពលរដ្ឋរស់នៅទីនេះតើបងអាចឆ្លើយតបទៅគេយ៉ាងម៉េចដែរសម្មមានប្រសាសន៍លឺតិចបាទចំពោះជនអាកតេដែលនៅក្រៅប្រទេសហ្នឹងខ្ញុំអ្នករស់នៅមណ្ឌលគិរីតខ្ញុំអ្នកការពារទឹកដីនៅទីនេះបាទដើរល្បាតរលយុគនិងរលម៉ោងដែលគាត់ជាពីមេគឺមិនពិតទេបាទគឺមិនពិតទេខ្ញុំនៅនេះខ្ញុំពីមុនជានគរបាលការពារព្រំដែនបាទរូបអញ្ចឹងអ្វីដែលនៅតាមបណ្ដោយព្រំដែនយើងមានបកគោលមានអីត្រឹមត្រូវបាទហ្នឹងហើយមានបកគោលត្រឹមត្រូវទាំងអស់តាមមកដោយព្រំដែនអញ្ចឹងតាមខ្ញុំគិតគឺមិនដូចតែគាត់បំពុងផលទេបងធ្វើការនៅនេះប្រហែលឆ្នាំហើយខ្ញុំកង់ពីខ្ញុំចូលមកកង់ពីធ្វើការនៅព្រំដែនមកដល់ឥឡូវនេះគឺខ្ញុំធ្វើ15ឆ្នាំបាទ15ឆ្នាំចំពោះខ្ញុំខ្ញុំមកនេះ20ឆ្នាំមុន20ឆ្នាំមុនអត់មានអីទេណាបាទប្រហែលជាបងប្អូនមិនដល់មកនេះបាទ20ឆ្នាំមុនអត់មានអីទេយើងដឹងថាយើងពិបាកនឹងការធ្វើដំណើរទៀតតែ20ឆ្នាំក្រោយខ្ញុំជិះយន្តហោះ10000គីឡូជាងមកដល់ទីនេះហើយខ្ញុំឃើញការដូរសម្ព័ន្ធភាពការអាប់និយាយថាទីក្រុងខាងណៃនេះខ្ញុំមកដូចថាទី1រំធុតចិត្តផងថាការខ្ញុំ20ឆ្នាំមុនមិនឃើញអញ្ចឹងឥឡូវវាឃើញមើលពីលើទៅទីក្រុងមួយដ៏ស្រស់ស្អាតបងប្អូនមើលទៅនេះបាទទេសភាពទាំងអស់នេះហើយហើយបងបងយើងដែលការពារព្រំបទូលអីទាំងអស់នេះមិនងាយអ្នកណាគេប្រគល់ប្រទេសហើយដីនឹងទៅឲ្យគេទេរីករដ្ឋាភិបាលគេបានធ្វើកវ៉ាត់ប្រទេសរួចហើយហើយមានផ្លូវកវ៉ាត់ប្រទេសមានផ្លូវសេដ្ឋកិច្ចពិសេសទៀតហើយឥឡូវពិសេសទៀតហ្នឹងឃើញភៀវទេសចរមកច្រើនមែនទែនក្រោយពីសម្ដេចប្រមោទ្ធិបតីប្រកាសថាឲ្យមកលេងខេត្តរបស់យើងដ
តំបន់សេដ្ឋកិច្ចពិសេសដើម្បីជួយសេដ្ឋកិច្ចយើងនៅតំបន់ហ្នឹងបាទហើយបងប្អូននេះបងប្អូនបងបងគាត់ជាអ្នកការពារមើលទៅហើយទីរួមខេត្តមិនដូចពីមុនទេហើយនេះគាត់ថានៅកន្លែងនេះពីមុនមិនដឹងហៅអីទេកន្លែងចំណត់យន្តហោះហ៎បងចំណត់យន្តហោះបាទឥឡូវខ្ញុំសូមកាយឲ្យបងប្អូនមើលទៅបាទសូមអរគុណច្រើនបងបងទាំងអស់គ្នាបាទខ្ញុំអរគុណច្រើនហើយបងបងទាំងអស់គ្នាមើលទៅនេះរថយន្តបាទសិតតែរថយន្តកែឆ្នៃដើម្បីទៅតាមទៅតាមតំបន់ពិសេសពិសេសតាមជីដែនដែលយើងទៅមិនរួចបងប្អូនមើលរថយន្តទាំងអស់នេះទៅបាទសិតតែកែឆ្នៃកង់ម៉ាស៊ីនដើម្បីលុយទឹកលុយផុកអីទាំងអស់ហ្នឹងបាទក្នុងនាមខ្ញុំបានចុះមកដល់មណ្ឌលគិរីបាទនេះគឺនៅកណ្ដាលទីក្រុងបាទនៅកណ្ដាលទីក្រុងដើម្បីចែករំលែកឲ្យបងប្អូនយើងទាំងអស់នៅក្នុងបណ្ដាញសង្គមបានឃើញទាំងអស់គ្នាបាទហើយពួកគាត់បាទបងបងប្អូនប្អូនទាំងអស់គ្នានឹងគាត់សិតជាអ្នកម្ចាស់រថយន្តទាំងអស់នេះហើយបាទគាត់ចូលរួមចំណែកសបាយជាមួយនឹងរាជរដ្ឋាភិបាលនៅពេលដែលយើងមកទេសចរនៅបណ្ដាខេត្តនេះគឺយើងចូលរួមចំណែកជាមួយរដ្ឋាភិបាលដើម្បីសេដ្ឋកិច្ចប្រទេសជាតិរបស់យើងហើយបងប្អូនក៏លេចមើលរថយន្តបាទរថយន្តទំនើបណាស់បងប្អូនបាទហើយរថយន្តអស់នេះគាត់តែកែឆ្នៃបងប្អូនដឹងហើយនៅប្រទេសក្រៅចំណែកថវិការៀបមិនខ្លះបាទហើយមើលពួកគាត់បាទហើយនេះពួកគាត់ចូលរួមចំណែកជួយលើកស្ទួយនៃបណ្ដាខេត្តនានានៃតំបន់សេដ្ឋកិច្ចពិសេសនេះបាទកតុយនេះនេះកុំចេះតែចោទថារាជរដ្ឋាភិបាលកាត់ទឹកដីនឹងទៅឲ្យគេអត់មានទេកងរាជអាវុធហត្ថគាត់ការពារណាស់សម្រាប់ប្រជាពលរដ្ឋរស់នៅហើយបងប្អូនក៏លេចមើលទៅបាទសិតតែរថយន្តទំនើបបាទកែឆ្នៃដើម្បីតាមជីដែនតំបន់ណាដែលទៅមិនរួចរថយន្តនេះទៅរួចបាទហើយរាជរដ្ឋាភិបាលបានធ្វើផ្លូវកវាត់ប្រទេសច្រើនហើយបងប្អូនមើលទៅបាទឥឡូវខ្ញុំឲ្យបងប្អូនឃើញរថយន្តបាទរថយន្តទាំងអស់នេះបងប្អូនមើលការកែឆ្នៃនេះបាទម៉ាស៊ីនអីទាំងអស់ដើម្បីលុបព្រៃតាមតំបន់ណាហើយរថយន្តនេះក៏ស្អាតដែរកែឆ្នៃស្អាតមែនទែនបាទគឺជីបឆារ៉ាគីដូចគ្នាអញ្ចឹងគាត់និយាយកែឆ្នៃឲ្យស្អាតអញ្ចឹងឲ្យបងប្អូនមើលទាំងអស់គ្នាបាទរាជរដ្ឋាភិបាលលោកប្រើយុទ្ធសាស្ត្រឈ្នះនោះគឺដើម្បីអីអ្វីដែលបងប្អូនតែងតែនិយាយថាបណ្ដាល4ខែនឹងវាចេះវាចុះតំបន់សេដ្ឋកិច្ចពិសេសតាមការពិតអត់ទេខ្ញុំចុះមកផ្ទាល់ឃើញទាំងអស់ហើយបងប្អូនខ្ញុំចុះមកផ្ទាល់ឃើញហើយនេះមើលទៅរថយន្តបងប្អូនរថយន្តទំនើបបាទកែឆ្នៃបាទហើយបងប្អូនមើលបាទនេះនៅកណ្ដាលទីក្រុងខេត្តមណ្ឌលគិរីការផ្សាយផ្ទាល់របស់ខ្ញុំស្រគៀលមិនតន់ទុំនិយាយការពិតគឺចុះមកឲ្យឃើញពិតអញ្ចឹងបាទដើម្បីឲ្យបងប្អូនឃើញទាំងអស់គ្នាបាទហើយទីទៀតនេះខ្ញុំទៅដល់ព្រំប្រទល់ដែរព្រំប្រទល់វៀតណាមកម្ពុជាបាទនៅខេត្តមណ្ឌលគិរីបាទក្នុងការធ្វើដំណើររបស់ខ្ញុំនឹងឲ្យបងប្អូនឃើញនៅពេលណាដែលខ្ញុំទៅកន្លែងណាខ្ញុំបង្ហាញការពិតហើយបងប្អូនយើងនេះស្អាតសឹកគាត់ជាម្ចាស់រថយន្តបាទជាម្ចាស់រថយន្តហើយក៏មកក៏បានជួបឯអាដាមទាសខាក៏សុំបត់សម្ភារជាមួយឯអាដាមបន្តិចបាទឯអាដាមខ្ញុំសុំសួរបន្តិចដែលពួកនោះតែងតែនិយាយអំពី4ខេត្តនឹងជាពិសេសលោកសំរៀងស៊ីអេងឆៃអៀងប៉ពួករបស់គេមួយក្តាប់តូចសុំអធិស្ឋានតែងតែមូលបង្កាច់រាជរដ្ឋាភិបាលដែលគ្មានមូលដ្ឋានពិតប្រាកដហើយខ្ញុំបានតែងតែនិយាយនៅក្នុងបណ្ដាញសង្គមថាកម្ពុជាមានបូរណភាពទឹកដីកម្ពុជាកម្ពុជាមានរដ្ឋធម្មនុញ្ញកម្ពុជាដើម្បីការពារទឹកដីទាំងអស់នេះទុកដល់ប្រជាពលរដ្ឋទៅចំពោះឯអាដាមចំពោះជ្រុលនិយមអតិមួយចំនួនដែលវាយប្រហារនៅក្នុងបណ្ដាញសង្គមថាឯអាដាមយល់យ៉ាងម៉េចដែរបាទឥឡូវរួចឃើញបងឃើញត្រាំហើយមើលទៅអំពីគ្រីយើងបាទបាទជាពិសេសដូចខ្ញុំវិញយើងបានឆ្លងកាត់តាមបណ្ដាព្រំដែនយើងតាំងពីឯ16មកកញ្ចេះរហូតដល់មណ្ឌលគិរីនេះយើងពលទាំងអស់នេះគឺក្រុមប្រសាអប់រំហើយនឹងយុវជនយើងនេះបានឃើញជាក់ស្ដែងគឺតំបន់ព្រំដែនក៏ដូចជាខេត្តយើងមានការអភិវឌ្ឍបាទជាលឿនជាពិសេសនៅតាមបណ្ដាខេត្តហើយជួនអាកទេសមួយចំនួនចាយនិយាយថាអេសតកាត់ទឹកដីកាត់អីជើញពួកគាត់មកមើលផ្ទាល់ម្ដងចាស់បាទឃើញជាក់ស្ដែងសម្រាប់ខ្ញុំជ
ាពិសេសក្នុងក្រុមគ្រួសារទាំងអស់នេះជាក់ស្ដែងគឺយើងធ្វើការងារសម្ដៅទស្សនកិច្ចហៅទេសចរគ្រួសារទេសចរយើងទាំងអស់គ្នានេះគឺមកដើម្បីបញ្ជាក់ដែរមើលការអភិវឌ្ឍក្នុងខេត្តមណ្ឌលគិរីកញ្ចេះស្ទឹងត្រែងរតនគិរីនេះដូចគ្មានអ្វីដែលយើងពួកគាត់និយាយទេបាទខ្ញុំចង់ជម្រាបឯកឧត្តមដែរកាលពី20ឆ្នាំមុននោះបងប្រុសសិក្ខានោះសិតដាជាមួយខ្ញុំហើយខ្ញុំនឹងថាកន្លែងនេះបាទសិក្ខាបាទខ្ញុំនឹងថាកន្លែងនេះគឺកម្មខ្ញុំមក20ឆ្នាំមុនបងសិតតែផ្លូវដីហើយអត់ស្គមមានអីចេះទេ20ឆ្នាំក្រោយនេះមកនេះខ្ញុំឈរជាមួយឯកឧត្តមហើយខ្ញុំមកដល់យុគមិញខ្ញុំថតពីលើភ្នំទៅខ្ញុំថាក្នុងបេះដូងណាវាថាបេះដូងយើងថាដូចថាវារន្ធត់ថាវា20ឆ្នាំក្រោយមកឃើញទីក្រុងនេះលេចធ្លោហើយជាពិសេសខ្ញុំឃើញភ្ញៀវទេសចរឡានបាសហ្នឹងហើយសម្ដេចប្រមរធិបតីថានាំគ្នាមកលេងតំបន់ត្រីកោនគាត់ថាមិនទាន់ចាប់ឃើញឡានបាសបើកបន្តមកឃើញហើយបងប្អូនឲ្យឃើញថាកម្ពុជាបូរណភាពទឹកដីកម្ពុជារាជរដ្ឋាភិបាលបានធ្វើកវាត់ប្រទេសរួចហើយសូមអញ្ជើញបងប្អូនមកលេងហើយបើសិនជាបងប្អូនអ្នកស្នេហាជាតិនៅខាងក្រៅដីនៅច្រើនណាស់មកសង់ផ្ទះមកបាទមកសង់ផ្ទះហើយសូមឯកឧត្តមមានប្រសាសន៍ចុងក្រោយបន្តិចមកបាទបាទដោយសម្ដេចបបោមានប្រសាសន៍អញ្ចឹងគឺថាបើចង់មកការពារចង់រអភិរក្សខេត្តទាំងពួងនេះបាទជើញមកលេងបាទជើញមកលេងខេត្តទាំងអស់បាទជួយបាទហើយបើនិយាយជាក់ស្ដែងទៅបងមានប្រសាសន៍មុនអញ្ចឹងថា20ឆ្នាំមុនបើ20ឆ្នាំមុនអាចជីឡានដេកមួយយប់អីហ្នឹងបាទបាទបាទឥឡូវមានទេរត់តែ3 4 5ម៉ោងដល់ហើយបាទហើយយើងឥឡូវសម្រាប់អោបាយផងបាទយើងខាងមកហើយជា3 4ម៉ោងដល់ហើយហើយជាពិសេសឥឡូវនេះតំបន់4ខេត្តដែលជាប់ព្រំដែនតែតែពួកអាកាទេមួយចំនួនគាត់មានយោបល់ថាសិតចេះសិតចុះហ្នឹងសូមអញ្ជើញមកមើលជាក់ស្ដែងខ្លួនឯងខ្ញុំមិនបាច់រីរាប់ច្រើនទេគឺខ្ញុំខ្លួនឯងខ្ញុំទាំងអស់គ្នាខ្ញុំផ្ទាល់ហើយខ្ញុំផ្ទាល់ជាពិសេសគឺខ្ញុំនឹងឯងមកឃើញបាទនិយាយទៅអាចគាត់យកខ្ញុំទៅកាត់តអីនិយាយរឿងផ្សេងតែបើឲ្យមកមើលជាក់ស្ដែងទាំងអស់គ្នាមកទៅបាទហើយឯកឧត្តមខ្ញុំសូមសួរពីអាកាសធាតុហើយឯកឧត្តមធ្លាប់ចេញចូលសហរដ្ឋអាមេរិកតែអាកាសធាតុនេះដូចនៅខាង North East នៅខាងទីក្រុងម៉ាជូតិចពេលយប់តិចបាទអើអោចេះបើឲ្យមើលទៅនៅស្រុកខ្មែរយប់ពេលអោចឹងទៅយប់មិញខ្ញុំនៅដីផែនវណ្ណៈខ្ញុំផែនវណ្ណៈនិយាយអត់ជឿថាដល់យប់ឡើងតិចមែនហើយបងប្អូនឃើញបងប្អូនយើងទាំងអស់គ្នាគាត់មកចូលរួមទាំងហែឡានទាំងអស់នេះសិតតែគាត់សញ្ជាតិខ្មែរហើយយើងយកខេត្តយើងទាំង4ហ្នឹងយកទៅឲ្យគេវាអត់ត្រឹមត្រូវមិនចឹងទេបងវាអត់ត្រឹមត្រូវបាទវាបន្តុយបាទដូចពីការផ្ទេចបាទឥឡូវចាក់ស្ដែងទាំងអស់គ្នាថ្ងៃនេះយើងមកទេសចរទាំងអស់គ្នាការពិតសប្បាយមកដល់ខេត្តនីមួយៗបាទហើយមួយមួយគេមានតំបន់ទេសចររៀងៗខ្លួនជាពិសេសនៅតំបន់ឥឡូវយើងមកដល់មណ្ឌលគិរីនេះនេះទៀតជាបន្តដំណើរទៅអត់ឈើទៅប៊ូស្រាទៅអីទៀតបាទបាទបាទអេខ្ញុំគួរតែបន្តតាមចំណើរជាមួយដែរប៉ុន្តែឥឡូវបងប្អូនវាជាពលរដ្ឋនៅក្រៅប្រទេសឲ្យឃើញថាខេត្តមណ្ឌលគិរីនេះមិនធម្មតាមានការអភិវឌ្ឍរីចម្រើនខុសឆ្ងាយការខ្ញុំមកពី20ឆ្នាំមុនឥឡូវពួកគាត់ជាអ្នកការពារបូរណភាពទឹកដីកុំចេះតែនិយាយផ្ដេសផ្ដាសហើយសូមមកមានប្រសាសន៍បន្តិចមកនិយាយលឿនតិចបាទហើយបងសប្ងៃឃើញប្រជាពលរដ្ឋមកលេងច្រើនទេបាទខ្ញុំតំណាងឲ្យឯកឧត្តមអភិបាលខ្ញុំមកទទួលខាងក្រុមអាគរសាអូរ៉ូតតាមពីសំមិញនេះឃើញថាបងប្អូនអាគរសាអូរ៉ូតមានសុបាយរីករាយមែនទែនហើយចាក់ស្ដែងដោយបងមានខ្សែឯកឧត្តមមានខ្សែអញ្ចឹងសម្រាប់ខេត្តមណ្ឌលគិរីមិនមានការកាត់ទឹកដីឲ្យនោះជួយអន្តរជាតិក្រៅប្រទេសបាទមានបញ្ហាទឹកដីអត់ទេចាក់ស្ដែងសូមជួយបងប្អូនជាតិអន្តរជាតិអំពោះសូមមកលេងមកខេត្តមួយហ្នឹងមកលេងអត់ទេមានការចម្រើនទីមួយទីពីរខ្ញុំចាប់អារម្មណ៍មកពីសាលា20ឆ្នាំមុនជាក់ស្ដែងខ្ញុំនៅតាំងឆ្នាំ90បាទបាទមណ្ឌលគិរីមកខ្ញុំមក15ថ្ងៃគាត់មកតាមផ្លូវវៀតណាមអត់មានផ្លូវទេបាទតែឥឡូវនេះមកយើងរយៈពេល4ម៉ោង4ម៉ោងអញ្ចឹងស្អាតណាស់ស្អាតណាស់បាទបាទហើយទៅគ្រប់វិនិតិគឺមានតម្រូវការពីយើងសំសុំឲ្យស្មងបាទខ្ញុំបានប្រាប់ប្រជាពលរដ្ឋថាមណ្ឌលគិរីបច្ចុប្បន្នភាពនេះហ่ะដោយពួកខ្ញុំនៅសហរដ្ឋអាមេរិកដែរអាកាសធាតុហើយបើនិយាយពីរឿងទេសភាពតាមដងផ្លូវវិញឯកឧត្តមទេសខាដឹងហ្នឹងណាអត់ចាញ់ប្រទេសគេទេប៉ុន្តែ
បងប្អូនអ្នកស្នេហាជាតិនៅក្រៅប្រទេសប្រយ័ត្នអត់មានលុយមកទិញដីនៅកន្លែងនេះបាទប្រយ័ត្នតែអត់មានលុយទិញដីនៅកន្លែងនេះបាទហើយតែប្រជាពលរដ្ឋហើយគាត់ជាអភិបាលនៅខេត្តនេះគាត់នៅកាលពី20ឆ្នាំមុនដូចខ្ញុំដែរបាទហើយខ្ញុំថាខ្ញុំមកឃើញខ្ញុំមានមោទនភាពជាខ្មែរហើយជាពិសេសហ្នឹងដែលយើងមិនអាចបំភ្លេចបានយើងអាចបំភ្លេចបានគឺស្ថាបនិកគោលនយោបាយឈ្នះឈ្នះហើយនឹងសុខសន្តិភាពទើបយើងបានមកដល់ទីនេះទើបមានរថយន្តនេះរថយន្តទាំងអស់ហ្នឹងហើយចុះព្រៃចុះអីទាំងអស់ហ្នឹងគឺដែលយើងមិនអាចបំភ្លេចស្ថាបនិកគោលនយោបាយឈ្នះឈ្នះគឺសម្ដេចពុកបាទគឺសម្ដេចពុកបាទទាំងអស់គ្នានេះបាទហើយខ្ញុំសូមសួរជំរាបសួរអាចដល់បងសូមសួរបន្តិចបាទអាចដល់បងយល់យ៉ាងម៉េចដែរដែលឃើញភ្ញៀវទេសចរសប្ដថ្ងៃនេះសម្រុកមកមណ្ឌលគិរីតើមានក្នុងអារម្មណ៍សប្បាយចិត្តរីករាយដែលពួកគាត់ស្រឡាញ់ប្រទេសជាតិគាត់មិនមែននៅក្រៅប្រទេសទេតែគាត់មកឃើញប្រទេសជាតិរបស់យើងហើយគាត់សម្រុកមកលេងនៅនេះក្នុងអារម្មណ៍របស់ឯងអាដាមបងមានអារម្មណ៍យ៉ាងម៉េចចំពោះវិជីវរដ្ឋនៅក្នុងប្រទេសបាទក្នុងនេះខ្ញុំជាពលរដ្ឋខ្មែរម្នាក់ដែរហើយខ្ញុំក៏ចូលរួមកិច្ចអរនៅការអភិវឌ្ឍរបស់ជឿនអភិបាលតែក្រោមការដឹកនាំរបស់សម្ដេចគុកនិងសម្ដេចរបបសុខីអញ្ចឹងមានការរីកចម្រើនខ្លាំងនៅពេលដែលយើងឃើញប្រទេសជាតិយើងហើយគ្រប់ខេត្តក្រុងដែលមានការអភិវឌ្ឍគ្រប់ទីនេះគឺបានគេថាប្រទេសយើងមានសុខសុខសុខភាពល្អបាទហើយមិនដូចជាពាក្យអ្វីដែលអ្នកដែលបានមកឃើញហើយបានស្ដាប់ទៅពាក្យអ្វីដែរជនអភិវឌ្ឍន៍មួយចំនួនថាប្រទេសយើងមានមិនមានសន្តិសុខគឺវាមិនដូចចឹងទេបាទអរឡៃជំរាបសួរបងប្អូនទាំងអស់គ្នាប្រិយមិត្តដែលនៅក្នុងបណ្ដាញសង្គមអាយដាមបងប្អូនគាត់ថាឲ្យមកមើលឃើញប្រទេសជាតិយើងផ្ទាល់ដោយអាយដាមទាសខាក្រុមការងាររបស់គាត់ជិះគាត់នៅរថយន្តខ្ញុំបាយចេះទៅវិញបងប្អូនប្រមាណលានដុល្លាររថយន្តកែឆ្នៃទាំងអស់នេះច្រើនណាស់នេះដោយសារអីដោយសារប្រទេសជាតិរបស់យើងមានគោលនយោបាយឈ្នះឈ្នះហើយនឹងសុខសន្តិភាពហើយគោលនយោបាយឈ្នះឈ្នះនេះគឺចែកជូនដល់ប្រជាពលរដ្ឋទូទាំងប្រទេសខាងក្នុងខាងក្រៅឲ្យតែមកប្រទេសយើងប្រកបរស់ស៊ីអីអ្វីដែលបងប្អូនពេញចិត្តនៃលទ្ធិប្រជាធិបតេយ្យហើយបើលទ្ធិប្រជាធិបតេយ្យបងប្អូននៅក្រៅប្រទេសនិយាយថាលទ្ធិប្រជាធិបតេយ្យនៅលើប្របេមាត់នេះការពិតគឺលទ្ធិប្រជាធិបតេយ្យនៅតំបន់ដែលគេកំពុងកសាងប្រទេសជាតិដោយឯកឧត្តមអភិបាលគាត់និយាយយ៉ាងការពី20ឆ្នាំមុនហើយនឹងខ្ញុំនឹងដឹងអភិបាលរងបាទសូមអធិស្ឋានខ្ញុំនៅខាងក្រៅនិយាយក៏បាទអញ្ចឹងបងប្អូនជើញជើញមកលេងបាទជើញសូមសួរសខៈបន្តិចនេះដែលធ្លាប់មកជាមួយខ្ញុំ20ឆ្នាំមុនយ៉ាងម៉េចដែរឥឡូវ20ឆ្នាំក្រោយជួបគ្នាឥឡូវ20ឆ្នាំក្រោយជួបគ្នាម្ដងទៀតម៉េចដែរមានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍រីករាយបាទហើយនឹងបងក៏បានគិតស្គាល់ពីសិទ្ធិផលនៃខេត្តមណ្ឌលគិរីគឺថាមានការប្រែប្រួលមុខមាត់យ៉ាងខ្លាំងអញ្ចឹងក្នុងខេត្តនេះគឺខេត្តមណ្ឌលគិរីគឺថាជាខេត្តមួយដែលជាពលរដ្ឋទូទៅគួរតែមកលេងបាទខេត្តនេះចាប់ផ្ដើមហើយគឺថាផ្ទៃស្មៅគឺថាផ្ទៃស្មៅខ្លាយគឺសម្បត្តិស្មៅសម្បត្តិស្មៅបាទអាចបាទអញ្ចឹងខ្ញុំនៅដែរសូមជម្រាបសូមអញ្ជើញបងប្អូនទាំងអស់ជាពិសេសជួនដល់និស្សិតគ្រប់រូបដែលឆ្លាញ់ទឹកដីគួរណាមកលេងខេត្តមណ្ឌលគិរីយើងនេះបាទដើម្បីបញ្ជាក់ថាខេត្តមណ្ឌលគិរីយើងនេះក្នុងរឿងប៉ុណ្ណាហើយរាជរដ្ឋាភិបាលគាត់បានធ្វើផ្លូវក្បាត់ព្រំដែនបានរួចរាល់ហើយយើងអាចទៅដំណើរបានហើយបាទអរគុណសិក្ខាប៉ុន្តែ20ឆ្នាំក្រោយបានមកជួបគ្នាម្ដងទៀតយើងមាន10ដងបានទៀតមើលទៅធ្វើបាទហើយនេះស៊ីណិតដែលតាំងនាំខ្ញុំមកនេះគឺថាមណ្ឌលគិរីថាស៊ីណិតហ្នឹងឯងគឺថាព្យាយាមដឹកនាំខ្ញុំតាំងពីតំបន់ដីបាទបីនិយាយទៅ30ឆ្នាំមកដើរអស់ហើយអញ្ចឹងខ្ញុំចង់បង្ហាញប្រជាពលរដ្ឋនៅខេត្តមណ្ឌលគិរីនេះអាកាសធាតុល្អដូចយើងនៅរដ្ឋមាជូសិនអញ្ចឹងបាទបច្ចុប្បន្នភាពនេះអាកាសធាតុដូចយើងនៅសហរដ្ឋអាមេរិកអញ្ចឹងហើយបងប្អូនអ្នកស្នេហាជាតិស្រឡាញ់មាតុភូមិមែនតើបាទមកមិននិយាយនៅខាងក្រៅប្រទេសមកចូលទិញដីនៅនេះដីច្រើនណាស់មិនអញ្ចឹងបាទទិញដីទៅបាទហើយ
បាទបើស្នេហាជាតិមកនេះហើយចំពោះចំពោះគាត់អត់មានថាស្នេហាជាតិទេគាត់ថាបំរើជាតិបាទធ្វើម៉េចឲ្យជាតិរីកចម្រើនតែប៉ុណ្្នឹងទេបាទហើយបងប្អូនសប្បាយឃើញទេហើយអាកាសធាតុខ្ញុំចង់និយាយអាកាសធាតុដូចយើងនៅរដូវ Fall Season នៅសហរដ្ឋអាមេរិកជាងអាកាសធាតុល្អល្អមែនទែនបាទល្អហើយខ្ញុំមកដល់នេះខ្ញុំមកចង់ទៅពេញវិញហ៎និយាយត្រង់អាយដំអត់ចង់ទៅពេញវិញឯងពួកវាល្អហួសឥឡូវមកថាល្អហួសមើលតែដើមឈើទៅដឹងហើយបងប្អូនមើលខ្យល់បាទហើយពួកគាត់បាទហើយខ្ញុំនឹងសួរបងប្អូនយើងអ្នកលក់ដូរបន្តិចតែគាត់មានយោបល់សូមអរគុណអាយដំបាទបាទដាក់ដាក់តែបន្តិចបាទបាទហើយខ្ញុំសូមសួរពួកគាត់អ្នកលក់ដូរនេះតិចបាទអូទៀបប្រាំងហើយបងប្អូននេះនៅខេត្តមណ្ឌលគិរីបាទសមិទ្ធផលទាំងអស់នេះសេតតានៅខេត្តមណ្ឌលគិរីបងប្អូនលោកមីងជំរាបសួរលោកពូជំរាបសួរអឺលោកពូមានខ្ញុំចង់សួរថាបច្ចុប្បន្នភាពនេះដែលឃើញប្រជាពលរដ្ឋមកលេងខេត្តមណ្ឌលគិរីហើយខ្ញុំក្អកបន្តិចបាទហើយលោកមីងលក់ដូរមានអារម្មណ៍យ៉ាងម៉េចដែរដែលឃើញប្រជាពលរដ្ឋយើងមកលេងច្រើនរបៀបហ្នឹងសប្បាយចិត្តទេលោកពូនៅនេះយូរទេបាទប៉ុន្តែឃើញដល់មនុស្សមកច្រើនអញ្ចឹងមានអារម្មណ៍សប្បាយចិត្តហើយការលក់ដូរអីគឺថាយើងប្រកបធម្មតាបាទបាទអញ្ចឹងអរគុណលោកពូអ្នកមីងហើយសូមសួរបងប្អូនស្រីបន្តិចខ្ញុំឡាយផ្ទាល់មិនប្រកាន់ទេណាសូមខិតមកមុខបន្តិចមកបាទខ្ញុំចង់សូមបងប្អូនមកកន្លែងនេះកន្លែងឈរកន្លែងនេះបាទឈរខាងមុខខាងក្នុងហ្នឹងបងប្អូនស្រីរស់នៅនេះយូរហើយហើយបងប្អូនស្រីមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរដែលបងប្អូនយើងនៅក្រៅប្រទេសតែងតែថាខេត4ហ្នឹងរាជរដ្ឋាភិបាលបង្គោលតែឲ្យប្រទេសវៀតណាមតែចំពោះបងប្អូនរស់ស៊ីនៅទីនេះតើក្នុងចំណាប់អារម្មណ៍បងប្អូនស្រីមានអារម្មណ៍យ៉ាងម៉េចបាទខ្ញុំមកតែតាមហ្នឹងចឹងបាទអត់អីទេហើយការរស់ស៊ីរបស់បងប្អូនបច្ចុប្បន្នភាពនេះយ៉ាងម៉េចដែរការលក់ដូរឲ្យឃើញភ្ញៀវទេសចរមកកក្រឹកកក្រែងនៅទីនេះរបៀបនេះចេះបងប្អូនតែឃើញភ្ញៀវទេសចរនៅពេលសម្ដេចប្រមោះថាប្តីសូមអំពាវនាវឲ្យបងប្អូនយើងមកលេងខែទាំង4ហ្នឹងឥឡូវឃើញថ្ងៃសៅរ៍នេះឡានប្រព្រឹកប្រព្រែងអញ្ចឹងតើបងប្អូនមានអារម្មណ៍យ៉ាងម៉េចដែរឃើញពួកគាត់មកអារម្មណ៍ស្រួលចិត្តសប្បាយចិត្តលក់ដាច់ចាលក់ដាច់ឲ្យតំណែងទាំងអស់នេះគឺផលិតផលខ្មែរពួកផលិតផលខ្មែរទាំងអស់អញ្ចឹងតែពួកគាត់ថាសឹកតែទិញមកពីប្រទេសវៀតណាមអីអស់ហ្នឹងតើបងប្អូនយល់យ៉ាងម៉េចដែរបាទហើយអានេះស្រាប់ផ្លែបឺហ៎មានរបស់គេមានតែកណ្ដាលមែននាំចូលមិនហ្នឹងបាទខ្ញុំនាំអត់មាននាំចូលទេដល់គេយើងអាចដាំបានបាទហើយនេះឃើញថាមកលេងនៅខេត្តយើងនេះបងប្អូនឃើញទេថាយើងខ្ញុំរំភើបចិត្តមែនទេខ្ញុំរំភើបចិត្តទៅសប្បាយចំពោះប្រជាពលរដ្ឋយើងទាំងអស់គ្នាបាទបាទឥឡូវពួកគាត់បាទសុំជម្រាបលាសិនបាទឃើញពួកគាត់មកលេងនៅខេត្តមណ្ឌលគិរីនេះទេបងប្អូនបាទក្រោយពីសម្ដេចប្រមុខអធិបតីលោកមានប្រសាសន៍បងប្អូនយើងមកខេត្តមណ្ឌលគិរីបាទខ្ញុំចង់ជម្រាបថាបងប្អូនយើងមកខេត្តមណ្ឌលគិរីនេះបងប្អូនឃើញហើយបាទខ្ញុំចង់ឲ្យបងប្អូនឃើញទាំងអស់គ្នាបាទហើយគាត់បន្តដំណើរពីខេត្ត1ទៅខេត្ត1ទៀតបាទក្នុង4ខេត្តទាំងអស់ហ្នឹងបាទគាត់បន្តដំណើរពីខេត្ត1ទៅខេត្ត1បាទឲ្យបងប្អូនយើងឃើញទាំងអស់គ្នាបាទនេះសកម្មភាពពួកគាត់គឺថាផ្លូវឬខ្ញុំផ្សាយឡានតិចបងប្អូនហើយបងប្អូនឃើញសកម្មភាពនេះបងប្អូននៅខេត្តមណ្ឌលគិរីបាទបាទគឺគាត់ចេញដំណើរពីខេត្ត1ទៅខេត្ត1គ្រប់សពបែបយ៉ាងទាំងអស់បងប្អូនបាទគាត់បាទហើយ
ក្រោយពីក្បួនរបស់គាត់នៅមានក្បួនជាច្រើនទៀតមកបងប្រជាពលរដ្ឋយើងនៅបណ្ដាខេត្តនានាក្រោយសម្ដេចបបរធិបតីហ៊ុនម៉ាណែតសម្ដេចលោកមានប្រសាសន៍ថាសូមឲ្យប្រជាពលរដ្ឋយើងមកលេងទីរួមខេត្តទាំង4នឹងហើយបងប្អូនមកឃើញឲ្យទេសភាពស្អាតស្អាតណាស់ហើយចង់បង្ហាញការរស់ស៊ីរបស់ប្រជាពលរដ្ឋនៅខេត្តមណ្ឌលគិរីបាទហើយតំណែងទាំងអស់នេះស្អាតតែតំណែងទាំងអស់នេះគឺស្អាតតែដាំនៅខេត្តមណ្ឌលគិរីបងប្អូនជម្រាបសួរបងសុខសប្បាយហើយបងមិនដែរហើយឃើញមនុស្សមកច្រើនចាប់ពីឥឡូវទៅគឺច្រើនណាស់បាទទាំងក្នុងប្រទេសនិងក្រៅប្រទេសមកលក់ដូរដាច់ហើយបងហើយបងនៅនេះយូរហើយហើយ4ឆ្នាំហើយការលក់ដូរគឺប្រកបអាជីវកម្មទាំងអស់នោះទៅមុខជានិច្ចណាបងចាចាហើយសមិទ្ធផលទាំងអស់នេះចេញពីចការយើងនៅខេត្តមណ្ឌលគិរីហើយផ្លែបឺយក៏ធំធំហើយហ្មងអាហ្នឹងអាបឺយបាទហើយគេលក់យ៉ាងម៉េចដែរ1គីឡូប្រហែលបង1គីឡូ5000ហើយបងប្អូនណាចង់បានតម្លាក់លេខខ្ញុំទិញផ្ញើឲ្យបាទហើយទៀបប្រាំងនេះមកពី5000យើងដែរ5000ដែរ5000ដែរមានអាណាញ៉ាំបានទេបងបាទមានបាយរើសឲ្យខ្ញុំបាន5គីឡូមកបាទអាណាដែលញ៉ាំបានហើយបងប្អូនទាំងអស់គ្នាបាទមើលទៅនេះបងប្អូនសមិទ្ធផលទាំងអស់នេះតារេននេះមកពីខាងណាដែរបាទបាទហើយតារេននេះគឺមកខេត្តមណ្ឌលគិរីហើយខ្ទឹមហ្នឹងមកពីណាដែរខ្ទឹមហ្នឹងរបស់យើងហ្នឹងយកអាខេត្តមណ្ឌលគិរីលក់យ៉ាងម៉េចដែរខ្ទឹមហ្នឹង3000ហើយយើងផលិតទាំងអស់ហ្នឹងស្ថិតនៅខេត្តយើងហ្នឹងហ្មងចាបាទហើយបងប្អូនមើលទៅនេះបងប្អូនចង់ទិញតម្លាក់លេខតម្លាក់លេខបាទតម្លាក់លេខមកខ្ញុំទិញផ្ញើទៅអាមេរិកក៏ទិញផ្ញើដែរហ្នឹងហើយបងប្អូនផលិតកម្មនេះហើយអានេះគេហៅក្រូចវ៉ាលក់យ៉ាងម៉េចដែរក្រូចវ៉ាបាទមានទឹកខ្មុំមានអាផ្អែមហើយបងប្អូននេះការ៉ុតនេះក៏ដាំនៅក្នុងប្រទេសយើងដែរបាទហើយសិតនិយាយរួមទៅសមិទ្ធផលទាំងអស់នេះគឺនៅខេត្តមណ្ឌលគិរីណាបងប្អូនបាទខេត្តមណ្ឌលគិរីទាំងអស់ហើយចង់ឲ្យបងប្អូនឃើញថាភ្ញៀវទេសចរគាត់មកលេងខេត្តមណ្ឌលគិរីបាទថ្ងៃយប់មិញខ្ញុំឃើញច្រើនហើយថ្ងៃនេះក៏ឃើញច្រើនតែខ្ញុំអត់បានផ្សាយផ្ទាល់ទាំងអស់ទេបងប្អូនសរសើរកន្លែងខ្លះដើម្បីខ្ញុំធ្វើដំណើរទៅព្រំប្រទល់ទៀតបាទហើយក៏សូមជម្រាបលាបងប្អូនមករយៈសិនបាទអរគុណបាយបាយ